ទូការីគុណធសភិតិត្រូវអ្នកស្រឡាញ់ភេទដូចគ្នាផ្ទុះប្រតិកម្មពាក់ព័ន្ធនឹងរឿងគ្រូពេទ្យសំចាន់ពន្លឺរាជធានីភ្នំពេញជារឿងមួយដ៏ភ្ញាក់ផ្អើលខ្លាំងមែនទែនដោយរដ្ឋត្រីយុបមសិលមិញនេះបាទអ្នកគ្រប់គ្រងផ្ទុះការប្រតិកម្មនឹងរិះគន់យ៉ាងខ្លាំងទៅលើតារាចម្រៀងប្រុសបាទធសភិតិពាក់ព័ន្ធនឹងរឿងនិយាយគ្នាលេងនៅក្នុងខនសឺតដោយធ្លាយបាទពាក បាក់បែបចំអន់គ្នាលេងទៅកាន់គ្រូពេទ្យសំចាន់ពន្លឺក្នុងន័យបង្កបរិយាកាសសប្បាយរីករាយតែបែរជាត្រូវទទួលរងការរិះគន់ទៅវិញប្រកាសណានិរតីថ្ងៃទី7ខែកញ្ញាឆ្នាំ2022បាទយប់មិញនេះគឺជាព្រឹត្តិការណ៍ថ្មីមួយដ៏កក្រើកនិងប្លែកភ្នែកខ្លាំងមែនដោយលេចវត្តមានថប4បាទទាំង4រូបនៅក្នុងខនសឺតក្បែរអាគារបាទវត្តនៈដែលនៅក្នុងនោះ ក៏មានបាទវត្តមានអ្នកកញ្ញាសំណាងវត្តនៈដែលត្រូវបាទបានបាទអ្នកគ្រប់គ្រងហៅថាបាទថប5ផងដែរយ៉ាងណាមិញនៅក្នុងព្រឹត្តិការណ៍ខនសឺតដ៏កក្រើកនេះដែរយើងឃើញសម្រាប់សង្កេតឃើញថាសន្ទុះនៃការគ្រប់គ្រងបាទថប4ទាំង4រូបគឺមានការកើនឡើងយ៉ាងខ្លាំងដោយមានវត្តមានអ្នកគ្រប់គ្រងយ៉ាងច្រើនកកកស្ទើរតែគ្មានកន្លែងឈរឡើយនេះរួមបាទឡើងប្រជិះគ្នាតែម្ដងកាន់តែពិសេសនោះ នារីត្រីបាទដល់កក្រើកនេះយើងសង្កេតឃើញថាគ្រូពេទ្យសង្ហាបាទសំចាន់ពន្លឺកើនសន្ទុះនៃការគ្រប់គ្រងខ្លាំងមែនទែនពលគឺប្រែពីការស្អប់ខ្ពើមនិងបាទជន់ពន្លិចមកជាការស្រឡាញ់ចូលចិត្តនិងគ្រប់គ្រងរូបលោកឡើងវិញពិសេសនោះឃើញថាមានការលើកទឹកចិត្តបាទទៅលើបាទរូបលោកបាទខ្លាំងមែនទែនដោយឡែកនៅក្នុងព្រឹត្តិការណ៍ខនសឺតបាទនារីត្រីថ្ងៃទី7ខែកញ្ញាឆ្នាំ2022មិនសមនេះ អ្វីដែលគួរភ្ញាក់ផ្អើលនោះគឺតារាចម្រៀងប្រុសមានមន្តស្នេហ៍បាទថោសុភិតិត្រូវបានមហាជួនផ្ទុះការប្រតិកម្មនិងរងការរិះគន់យ៉ាងខ្លាំងជាពិសេសអ្នកដែលស្រឡាញ់ភេទដូចគ្នាតែម្ដងការផ្ទុះប្រតិកម្មនេះកើតឡើងក្រោយថោសុភិតិបានពលពាក្យចំអន់គ្នាលេងជាមួយនឹងលោកគ្រូពេទ្យសង្ហាសំចាន់ពន្លឺថាជាអ្នកស្រឡាញ់ភេទបាទឬក៏ប្រុសដូចគ្នានៅមុខបាទទស្សនិកជនរាប់ម៉ឺននាក់ នេះបយងតាមបាទមតិប្រតិកម្មមួយចំនួនបានលើកឡើងថានៅសម័យនេះការស្រឡាញ់ភេទដូចគ្នានៅតែត្រូវបានគេប្រើជាពាក្យលេងសើចប្រមាថថាបាទប្រមាថប្រៀបដូចជាបាការើសអើងដដែលស្ដាយណាស់បានខ្លះជាតារាដល់ល្បីល្បាញទៅហើយនៅតែប្រើពាក្យពេចន៍គ្មានការពិចារណាទៀតមិនទុកមុខឲ្យសំបីតែគ្នាឯងឃើញហើយអាណិតគ្រូពេទ្យណាស់ខ្លះទៀតលើកឡើងថាគ្នាទើបស្ងប់ស្ងាត់ ពីការរិះគន់ជនពលិចនឹងការរើសអើងឥឡូវមកបំផាក់មុខគ្នាទៀតទាំងនេះមើលទៅបាទមិនសមរម្យសោះទស្សនៈខ្លះនិយាយថាខ្វះពាក្យនិយាយលេងណាស់មែនទេខ្វះកន្លែងនិយាយពាក្យបាទអញ្ចឹងណាស់មែនទេបាទទើបបានបាទយកពាក្យបាទដកអាក្រក់បែបនេះមកនិយាយនៅមុខមនុស្សរាប់ម៉ឺននាក់ហើយពិសេសចែកចាយនៅលើបណ្ដាញសង្គមទៀតដោយការឡាយមានមនុស្សបាទមើល មិនក្រោមពី3ម៉ឺនអ្នកទេបាទសូមគិតនឹងពិចារណាឡើងវិញនៅក្នុងនោះក៏មានអ្នកការបាទសំទោសនៅក្នុងនោះក៏មានអ្នកគ្រប់គ្រងភិតិនិងគ្រូពេទ្យបានលេចមុខការពារអ្នកទាំងពីរដោយលើកឡើងថាសូមកុំយល់ច្រឡំអីនេះគ្រាន់តែជាការចំអន់គ្នាលេងដើម្បីបង្កបរិយាកាសឲ្យពុកម៉ែបងប្អូននឹងបាទដែលទស្សនាផ្ទាល់ក៏ដូចជានៅតាមគេហដ្ឋានបានសប្បាយបើសើចតែប៉ុណ្ណោះព្រោះថាថប បាទព្រោះថាថាពពួនរូបនោះបាទពួកគាត់ដឹងចិត្តគ្នានឹងស្រឡាញ់គ្នាដោយបងប្អូនទៅហើយបាទជាពិសេសពួកគាត់នឹងបានដាក់រហាសនាមឲ្យគ្នាទៅវិញទៅមកក្នុងន័យគ្រួសារដោយថោសុភិតិនឹងបាទជាទូប្តីនិងលឹមតិចមេងបាទជាទូប្រពន្ធបាទនាងដាវីនជាទូកូនចំណែកឯគ្រូពេទ្យសង្ហាសំចាន់ពន្លឺបាទជាម្ដាយ